សម្ដេចវិជ័យសនាធិបតីបាញ់ឧបនាយករដ្ឋមន្ត្រីនិងជាប្រធានខេមសក់ខេមាកុកបានអញ្ជើញចូលទ្រ uit ពិណិតទីលានសម្រាប់ស៊ីហ្គេម2023នៅពហុកលរដ្ឋឋានជាតិ។ព្រឹកថ្ងៃទី6ខែមេសាសម្ដេចវិជ័យសនាធិបតីបាញ់ឧបនាយករដ្ឋមន្ត្រីរួមត្រីក្រសួងការវិជាតិនិងជាប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេលើកទី32ឆ្នាំ2023ខេមសក់។ បានដឹកនាំគណៈកម្មាធិការជាតិចោទទៅត្រួតពិនិត្យកន្លែងប្រកួតក្នុងបុគ្គលលាឋានជាតិដែលជាទីតាំងមួយក្នុងចំណោមទីតាំង3ធំៗនៅរាជធានីភ្នំពេញដែលត្រូវបម្រើដល់ការប្រកួតព្រឹត្តិការស៊ីហ្គេមឆ្នាំ2023យុវមន្ត្រីទទួលបន្ទុកកិច្ចការទីលានបានបញ្ជាក់ថាបុគ្គលលាឋានជាតិត្រូវទទួលធ្វើជាកន្លែងប្រាំបួនប្រភេទកីឡារួមមានបាល់ទាត់បុរៈពូលអេបាល់ទៀកបាល់ទឹកកាយសម្ព័ន្ធបេតង់សីដក សាស្ឋាន í លើកតម្កល់នឹងកិលារួមសម្រាប់វិជ័យសនាទីបាញ់បានវែកតម្លៃថាការងារជួជុលទីលានប្រកួតនានាក្នុងបុគ្គលដ្ឋានជាតិបានសម្ដែងស្ទើររុកររទាំងស្រុងហើយខណៈនិសាលតិការកែលម្អនឹងទៅតាមបន្តែមទៀតប៉ុนาะយើងមានភៀបកកដៅហើយក៏មានមោទនភាពចំពោះບັນដាទីតាំងទាំង9ប្រភេទកិលាដែលបានពិនិត្យឃើញថារៀបរយអស់ហើយនៅសល់តែការទៅតាមមួយចំនួនឲ្យមានសុពលនភាព សំស្របទៅតាមដំណើការផ្នែកកីឡារបស់យើងដែលត្រូវប្រគួតនៅពេលខាងមុខសូរជំរាបជូនថាស៊ីហ្គេម2023ដំណើរការប្រគួតពីថ្ងៃទី29ខែមេសាដល់ថ្ងៃទី17ខែឧសភាឆ្នាំនេះដំណើរគប់ភ្លើងស៊ីហ្គេមកម្ពុជាសម្ចតនៅប្រទេសម៉ាឡេស៊ីហើយរົດដង្ហែនៅថ្ងៃទី11ខែមេសាខាងមុខនេះ